ក្លាកកសាបំរើឆ្នាំរបស់ក្លឹបរីម៉ាឌ្រីតក៏ដូចជាក្រុមជម្រើសជាតិអាឡឺម៉ង់ក្លាកកតូនីគ្រូសនិងជូនីវ័តពាជាបាទាត់នៅក្រៅព្រឹត្តិការណ៍យូរ៉ូ2024ក្លាកកសញ្ជាតិអាឡឺម៉ង់តូនីគ្រូសវ័យ34ឆ្នាំនិងជូនីវ័តបន្ទាប់ពីចប់ព្រឹត្តិការណ៍ European Championship នៅក្នុងឆ្នាំនេះនេះបើតាមសម្ដីក្លាកកលេងនៅក្លឹបរីម៉ាឌ្រីតបានប្រកាសនៅថ្ងៃអង្គារហើយត្រូវបានចុះផ្សាយដោយសារព័ត៌មាន CNN នៅថ្ងៃទី22ខែឧសភាឆ្នាំ2024តូនីគ្រូសបានបន្ថែមថាការប្រកួតរបស់រីម៉ាឌ្រីតក្នុងលីក Champions League នៅខែក្រោយទល់នឹងក្រុមបូរីសាដតម៉ាន់និងជាការប្រកួតចុងក្រោយរបស់លោកសម្រាប់ក្លឹបនៅអេស្ប៉ាញអាជីពរបស់ខ្ញុំជាកីឡាករបាល់ទាត់អាជីពនឹងត្រូវបញ្ចប់ក្នុងរដូវក្តៅនេះបន្ទាប់ពីព្រឹត្តិការណ៍ Euro 2024ដោយដែលខ្ញុំតែងតែនិយាយចឹងរីម៉ាឌ្រីតគឺជាក្លឹបចុងក្រោយរបស់ខ្ញុំនេះបើតាមកីឡាករបានឥដឹងនៅក្នុងសេចក្តីថ្លែងការណ៍មួយបានបង្ហោះលើ Instagramសូមជម្រាបថាតូនីគ្រូសបានបង្ហាញខ្លួន463ប្រកួតសម្រាប់រៀលម៉ាឌ្រីតគិតចាប់តាំងពីការចូលរួមនៅក្នុងឆ្នាំ2014ហើយការចាក់ចេញរបស់លោកនឹងបន្សល់ទុកឲ្យរូបលោកជាកីឡាករម្នាក់ក្នុងចំណោមកីឡាករដែលបានឈ្នះពានរង្វាន់ច្រើនជាងគេបំផុតក្នុងប្រវត្តិសាស្ត្រ120ឆ្នាំរបស់រៀលម៉ាឌ្រីតក្នុងនោះលោកបានឈ្នះពានរង្វាន់ជាង20រួមទាំងពានរង្វាន់ European Cup ចំនួន4ដងផងដែរបន្ថែមលើពានរង្វាន់ដែលលោកបានដណ្ដើមជាមួយរីម៉ាឌ្រីតខ្សែបម្រើរូបនេះបានឈ្នះពានរង្វាន់ World Cup ក្នុងឆ្នាំ2014ជាមួយក្រុមជម្រើសជាតិអាឡឺម៉ង់និងពានរង្វាន់ UEFA Champions League ជាមួយ Bayern Munich ក្នុងឆ្នាំ2013តូនីគ្រូសបានស្ថិតនៅក្នុងឆ្នាំចុងក្រោយនៃកិច្ចសន្យារបស់លោកជាមួយនឹងក្លឹបរីម៉ាឌ្រីតហើយកាលពីខែកុម្ភៈបានប្រកាសពីការវិលត្រឡប់របស់លោកចូលក្រុមជម្រើសជាតិអាឡឺម៉ង់វិញបន្ទាប់ពី3ឆ្នាំនៃការចូលនិវត្តន៍ពីជម្រើសជាតិនិងមុនពេលនៃការមកដល់ព្រឹត្តិការណ៍ European Championship នៅអំឡុងខែមិថុនានិងកក្កដាខាងមុខនៅលើទឹកដីកំណើតរបស់លោក